្ងផ្អែមល្ហែមបែត្រូវរលាយព្រោះតែមនុស្សទី3បងហើយនឹងរូបស្រីឆ្លួគ្នារាល់ថ្ងៃក៏ព្រោះតែរូបគេបងធ្លាប់ប្រាប់ថាបងនឹងនៅក្បែរអូនតែពេលនឹងប្រងនួនឡងបងប្រែហើយបងបងប្រែអង្គគ្រប់យ៉ាងបងមានលេខចាំតែគេគ្រាតែកុំឡងអូនហើយនឹងបងសន្យារៀបការនឹងគ្នាតែដល់ពេលនេះបងពេចសន្យាហើយណាពុំងាបងទុកឲ្យអូនដូចនៅសែនទ្រង់គ្រាព្រោះថាពេលនេះបងទៅមានសង្សារថ្មីបងដឹងតែថាអូនដូចនៅសែនរីករាយតើគេម្នាក់នោះល្អជាងអូនប៉ុណ្ណាតែថ្លៃទៅបងយកគេទាំងដឹងថាអូនយំរាល់ថ្ងៃបងភ្លេងពីសន្យាដែលបងធ្លាប់ប្រាប់ថាបងនឹងនៅក្បែរអូនតែគ្រាដែលកំឡងអូនហើយនឹងបងសន្យារៀបការនឹងគ្នាតែដល់ពេលនេះបងពេចសន្យាហើយណាពុំងាបងទុកឲ្យអូនដូចនៅសែនទ្រង់គ្រាព្រោះថាពេលនេះបងទៅមានសង្សារថ្មីបងដឹងតែថាអូនដូចនៅសែនរីករាយតើគេម្នាក់នោះល្អជាងអូនប៉ុណ្ណាតែថ្លៃទៅបងយកគេទាំងដឹងថាអូនយំរាល់ថ្ងៃបងផ្លាំងបដូរគ្រប់តែចាំគ្រប់គ្រាពេលក៏